នេះគឺជារបៀបងាយៗដែលអ្នកទាំងអស់គ្នាអាចចូលទស្សនាបានមើលរឿងចំណងជើងថាព្រះច័ន្ទនិងធូលីបានអ្នកទាំងអស់គ្នាហើយរឿងមួយនេះផងដែរគឺមានអ្នកបញ្ចូលជាសំឡេងភាសាខ្មែរណាបញ្ជាក់មិនមែនសម្រាយឬក៏ចំណងជើងរកភាសាខ្មែរទេតែនេះគឺជាការបញ្ចូលសំឡេងភាសាខ្មែរតែម្ដងអ្នកទាំងអស់គ្នាអាចចូលទៅកាន់ page របស់គាត់បានដែលអ្នកទាំងអស់គ្នាគ្រាន់តែចូលទៅកាន់ Facebook រួចវាយពាក្យថាក្រុមអត្ថប្រយោជន៍អ្នកទាំងអស់គ្នានឹងឃើញ page របស់គាត់ទាំងពីរហ្នឹងហើយដែល page ទាំងពីរនេះផងដែរគឺជា page របស់គាត់តែម្ដងណា page ទី1និង page ទី2 page ទី1 page ទី2ហ្នឹងគឺវាដូចគ្នាប៉ុន្មានក្នុងការបញ្ចូលសំឡេងភាសាខ្មែរប៉ុន្តែខុសគ្នាត្រង់ថាអញ្ចាមួយគឺផុសរឿងព្រះច័ន្ទនិងធូលីហ្នឹងប៉ុន្តែមួយទៀតគឺផុសរឿងផ្សេងណាអញ្ចឹងអ្នកទាំងអស់គ្នាអាចចូលឆែកមើលដោយខ្លួនឯងបានណដែលព្រះច័ន្ទនិងធូលីគឺចេញបាន4ភាគហើយហើយគាត់ក៏មាន link ឲ្យអ្នកទាំងអស់គ្នាចុចចូលទៅក្នុង Telegram ដែរអញ្ចឹងអ្នកទាំងអស់គ្នាបើពេញចិត្តអីក៏ចុចចូលទៅក្នុង Telegram មើលបន្ថែមទៀតចោលបើសិនជាមិនចង់មើលនៅក្នុង Facebook ណាគាត់មានផុសតែនៅក្នុង Facebook ហើយនិង Telegram ទេសម្រាប់ឯនៅក្នុង YouTube គឺអត់មានផុសទេអ្នកទាំងអស់គ្នាបើនៅក្នុង YouTube វិញគឺមានអ្នកសម្រាយហើយអ្នកសម្រាយនេះដូចច្រើនដែរណាអ្នកទាំងអស់គ្នាទៅអញ្ចឹងហើយ admin ក៏អត់បានសម្រាយរឿងហ្នឹងឲ្យអ្នកទាំងអស់គ្នាទស្សនាទេដោយសារពីមានអ្នកសម្រាយហើយហ្នឹងចឹងហើយក៏ admin អត់ធ្វើទេណាមួយក៏ admin ផ្ដោតទៅលើ admin ផ្ដោតទៅលើរឿងដែលខ្លួនឯងគ្រោងនឹងសម្រាយណាចឹងហើយមិនបានសម្រាយរឿងផ្សេងទេអ្នកទាំងអស់គ្នាអញ្ចឹងចាំជួបគ្នាជាមួយនឹង admin នៅវីដេអូបន្ទាប់តែកុំភ្លេចចុច subscribe ផងណាបើមានដំណឹងអីថ្មីថ្មីនិង update ឲ្យអ្នកទាំងអស់គ្នាដឹងទាក់ទងជាមួយនឹងរឿង VL ថ្មីថ្មីឬក៏ដំណឹងថ្មីថ្មីឲ្យអ្នកទាំងអស់គ្នាទស្សនាផងដែរ។